នៅពេលដែលទឹកសន្សើមដាច់រាំងនៅលើស្លឹកយើងជនដំណើររដូវក្តៅនឹងទទួលរដូវប្រមូលផលហើយបនសែនប្រខែក៏បានមកដល់តាមការគ្រោងទុកបនសែនប្រខែត្រូវនឹងថ្ងៃទី15ខែ8តាមច័ន្ទគតិចិនដែលត្រូវជាពាក់កណ្ដាលរដូវស្លឹកឈើជ្រុះភាសាចិននិយាយថាជុងឈៀវដូច្នេះបនសែនប្រខែត្រូវបានគេហៅថាបនជុងឈៀវបនសែនប្រខែគឺជាពេលវេលាដែលប្រច័នមានរាងមូលបំផុតក្នុងមួយឆ្នាំបង្កប់ន័យថាប្រច័នពេញបូរមីគ្រួសារជួបជុំគ្នាម្សៅមីស្ករប្រេងនិងគ្រឿងស្នូលបានបញ្ចេញពន្លឺប្រកបដោយកក់ក្ដៅនិងសាមញ្ញនៅក្រោមពន្លឺថ្ងៃលិចដាក់ពងមាន់ប្រេងនិងស្ករលាយជាមួយគ្នាកូរឲ្យសព្វដាក់ម្សៅមីរួចកូរម្ដងហើយម្ដងទៀតរហូតក្លាយជាដុំម្សៅដ៏រលោងទុកសម្រាប់ធ្វើសំបកនំព្រះខែបន្ទាប់មកប្រើដំបងឈើកិនផ្លែក្រៀមផ្សេងៗក្លិនឈ្ងុយបានសាយភាពេញខ្យល់អាកាសរួចដាក់ក្នុងចានដាក់ស្ករសប្រេងឆានិងម្សៅឆ្អិនជាដើមលាយជាមួយគ្នាកូរឲ្យសព្វធ្វើជាស្នូលនំព្រះខែការធ្វើនំព្រះខែត្រូវការភាពអត់ធ្មត់ជាពិសេសគឺសម្បកនំយកដុំម្សៅតូចមួយសង្កត់វាទៅជារាងចានតូចមួយដាក់ស្នូលនៅក្នុងខ្ចប់មួយ
បន្ទាប់មកដាក់ដុំម្សៅចូលទៅក្នុងពុម្ពឈើដែលឆ្លាក់ជារូបភាពផ្កានិងព្រះច័ន្ទពេញវងសង្កត់វាហើយបន្ទាប់មកគូសនៅលើតុនំព្រះខែដែលមានក្បូរក្បាច់ស្អាតៗបានធ្វើរួចហើយមើលទៅស្រដៀងនឹងព្រះច័ន្ទតូចមួយនៅពេលដែលនាងខ្ញុំខ្លាយជាមនុស្សដែលមមាញឹកក្នុងពេលប្រឡប់ខ្ញុំបានដឹងថាអ្វីដែលមនុស្សច្របាច់ចូលទៅក្នុងម្សៅមិនត្រឹមតែជាស្ករនិងប្រេងប៉ុណ្ណោះទេក៏ជាការយកចិត្តទុកដាក់និងភាពកក់ក្ដៅសម្រាប់គ្រួសារទាំងមូលផងដែរដាក់នំចូលក្នុងឡហើយក្លិនក្រអូបឈ្ងុយឈ្ងប់ចាប់ផ្ដើមពេញសាយភាក្នុងខ្យល់អាកាសរបស់ឆ្ងាញ់តែងតែត្រូវការពេលវេលាប្រសិនបើអ្នកអន្ទះសារពីពេលដែលនំព្រះខែចេញពីឡនោះអ្នកនឹងមិនអាចដឹងពីមនោសញ្ចេតនាដ៏ជ្រាលជ្រៅដែលបង្កប់នៅក្នុងដំណើរការធ្វើនំនោះទេនំព្រះខែចេញពីឡហើយសម្បកពណ៌មាសភ្លឺចែងចាំងក្រោមពន្លឺដួងច័ន្ទនំតូចរាងមូលនេះប្រៀបដូចជាព្រះច័ន្ទវាធ្វើពីប្រេងស្ករនិងម្សៅឆ្លងកាត់ដែលប្រកបដោយភាពកក់ក្ដៅរបស់មនុស្សទីបំផុតបានប្រែក្លាយទៅជានំដ៏ឈ្ងុយផ្អែមប្រកបដោយភាពកក់ក្ដៅការជួបជុំគ្នាត្រូវបានលាក់នៅក្នុងនំព្រះខែដ៏តូចនេះក្រុមគ្រួសារអង្គុយជុំគ្នាគយគន់ទេសភាពព្រះច័ន្ទនិងរីករាយជាមួយពេលវេលាជួបជុំគ្នាក្នុងចំណោដ៏ត្រជាក់ស្រួល